លពីព្រេងនាយមានក្មេងក្រីក្រម្នាក់រស់នៅក្នុងភូមិតូចមួយឈ្មោះថាអាឡែនពុករបស់វាតែងតែលក់ស្មៅដើម្បីចិញ្ចឹមគ្រួសារនិងឲ្យអាឡែនទៅសាលាអាឡែនត្រូវតែដើរច្រើនម៉ៃដើម្បីទៅសាលារៀនមិត្តរួមថ្នាក់របស់ពួកគាត់គេមានកង់របស់ពួកគេហើយពួកគេតែងតែលេងសើចជាមួយនឹងអាឡែនក្រីក្រនោះហេអាឡែនតើជើងឯងមិនឈឺទេហ៎តើឯងដើរច្រើនដូចនេះគឺវាច្បាស់ជារត់ហាត់ម៉ារ៉ាតុងហើយយើងត្រូវតែហៅវាថាលោកជើងពីរគ្មានកង់អត់ត្រូវហៅថានេះគឺជាលោកជើងពីរគ្មានកង់ជើងពីរនេះគឺជាលោកជើងពីរគ្មានកង់លោកជើងពីរគ្មានកង់ជើងពីរគ្មានកង់អាឡែនពិតជាកាត់ទុកណាស់ដែលគេលេងសើចជាមួយវាដូច្នេះដូច្នេះវាក៏ទៅរកឪពុកម្ដាយរបស់វាហើយទាមទារមិត្តរបស់ខ្ញុំទាំងអស់ជិះកង់ទៅសាលារៀនខ្ញុំចង់បានកង់ផ្ទាល់ខ្លួនរបស់ខ្ញុំដែរអីឡែនយើងគ្មានលុយសម្រាប់ទិញកង់ទេណាកូនណាចាំពីឬ3ខែទៀតទៅណាបានទេខ្ញុំសុំទោសដែលខ្ញុំទាខ្លាំងចឹងណាពងខ្ញុំមិនចង់បានកង់ទៀតនោះទេខ្ញុំសប្បាយចិត្តដែលទៅសាលារៀនដែរយប់នោះនៅពេលអាឡែនកំពុងតែដេកឪពុកម្ដាយគាត់ធ្វើការសម្រេចចិត្តអាឡែនគឺជាក្មេងម្នាក់នៅក្នុងចំណោមក្មេង 2-3 នាក់នៅក្នុងភូមិដែលគ្មានកង់ក្មេងកំសត់វាច្បាស់ជាត្រូវគេថាឲ្យវាយ៉ាងម៉េចទេហើយឃើញដែរទេថាកូនយើងមានអារម្មណ៍យ៉ាងម៉េចនៅពេលដែលយើងប្រាប់វាថាយើងមិនអាចទិញបានតែវានៅតែយល់ព្រមបន្តដល់ទៅសាលានៅពេលនោះព្រៀងទោះយ៉ាងណាក៏ដោយបងត្រូវតែទិញកង់ឲ្យវាណាយកអានេះទៅហើយលក់វាទៅណាអឺម៉ារីយ៉ាអ្វីដែលយើងប្រើគឺខ្សែកនេះកង់មានប្រយោជន៍ច្រើនណាស់សម្រាប់អាឡែនហើយនឹងបងដូច្នេះពុកអាឡែនក៏បានលក់ខ្សែកនិងទិញកង់ចាស់មួយឲ្យអាឡែនអាឡែនសប្បាយរីករាយយ៉ាងខ្លាំងឥឡូវវាតែងតែជិះកង់ទៅសាលារៀងរាល់ថ្ងៃថ្ងៃមួយនៅពេលវាកំពុងតែត្រឡប់ទៅមកវិញច្រវាក់កង់វាក៏ខូចអាឡែនចុះនឹងព្យាយាមជួសជុលវាពេលនោះវាក៏បានឮសំឡេងមួយមកពីបឹងនៅជិតនោះជួយផងជួយផងអាឡែនក៏បានឃើញមនុស្សកំពុងតែលង់ទឹកនៅក្នុងបឹងវាក៏រត់សំដៅទៅបឹងហើយក៏លោតទៅក្នុងទឹកដើម្បីជួយបរោះនោះអូអូកូនដ៏ក្មេងទូចអាយបនជួយជីវិតរបស់យើងដល់ខ្ញុំគ្រាន់តែធ្វើតាមមនុស្សទូទៅដែលគេធ្វើតែប៉ុណ្ណោះពូមិនចាំបាច់អរគុណខ្ញុំទេអញ្ចឹងទីអីពូអាចធ្វើអ្វីមួយសម្រាប់ឯងបានដែរទេសូមឲ្យពូជួយឯងទៅដល់អឺឥឡូវនេះកង់របស់ខ្ញុំខូចហើយអូហូអញ្ចឹងទីអីដែលនេះតើឯងចង់បានកង់ថ្មីដែលចេះហោះដែរទេពូឌីដាអាចធ្វើកង់ខោឲ្យឯងបានគឺពូឌីដាអាចធ្វើឲ្យកង់ឯងហោះបាត់គ្រូវេទមន្តក៏គោះលើកង់ហើយភ្លាមនោះវាក៏ចេញស្លាប់មកហើយក៏បានបដូរទៅជាកង់ថ្មីមួយហើយនៅពេលនោះគ្រូវេទមន្តក៏បានប្រមានអាឡែនបើឯងនៅតែជាមនុស្សល្អចេះជួយគេកង់នេះនឹងនៅរស់រៀងដូចនេះរហូតតែបើសិនជាឯងអាត្មានិយមស្លាប់នឹងបាត់ហើយកង់របស់ឯងទៅបដូរទៅជាចាស់ម្ដងទៀតជាមិនខាននោះទេធ្វើតែល្អទៅដល់អាឡែនសប្បាយរីករាយក្នុងការយកកង់នោះទៅផ្ទះហើយប្រាប់គ្រប់យ៉ាងទៅឪពុកម្ដាយវាឥឡូវនៅពេលដែលក្មេងផ្សេងទៀតជិះកង់នៅលើផ្លូវអាឡែនតែងតែហោះទៅសាលារាល់ថ្ងៃបើណោះអាឡែនទៅហើយខ្ញុំណាបនឲ្យតែមានកង់ហោះដែរទេនេះមិនក៏អាឡែនសំណាងម្លេះណោះនៅពេលដែលអាឡែនទៅមនុស្សម្នាតែងតែមើលទៅវាហើយសរសើរវាមិនយូរអាឡែនក៏ចាប់ផ្ដើមមានអារម្មណ៍ពិសេសវិសាលហើយខ្លាយទៅជាក្រអឺតក្រទមនិងវៃរឹកដោយសារតែមានកង់ហោះបងឯងអត់ទៅសាលាទេថ្ងៃនេះនោះអញ្ចឹងណាពុកទៅយកកង់ឯងទៅវិលស្មៅដើម្បីកាត់ស្មៅខ្លះអត់ទេណាពងកុំធ្វើឲ្យកង់ស្អាតរបស់ខ្ញុំទៅវិលក៏ខ្វក់ពេញតែផុកនោះអីណាវ៉ាអេឡែននេះក្រាំងជាកង់របស់ខ្ញុំមិនអញ្ចឹងទេគ្រូវេទមន្តបានឲ្យវាមកខ្ញុំខ្ញុំមិនឲ្យអ្នកផ្សេងប្រើវានោះទេណាពងអេបែននេះតាមានរឿងអីហ្នឹងតើឯងគ្មានកង់ទេឃើញដែរទេខ្ញុំមានកង់ហោះមួយគ្រូវេទមន្តណារំភើបចិនដោយសារតែខ្ញុំហើយបានឲ្យវាមកខ្ញុំធ្វើជាអំណោយដើម្បីអរគុណដល់ខ្ញុំមិនយូរអាឡែននិយាយពាក្យទាំងអស់នោះកង់នោះក៏បាត់ស្លាប់ខ្លាយទៅជាកង់ចាស់ម្ដងទៀតហើយក៏ធ្លាក់មកលើដីគ្រប់ក្មេងក្មេងផ្សេងទៀតទាំងអស់សំណើចដោយសារវាបែនមករវាហើយក៏ជួយវាឲ្យងើបឈរឡើង
អញមិនអីទេហ៎គ្រូវេទមន្តបាននិយាយថាអាឡែនឥឡូវបានដឹងថាគាត់ខ្លាយទៅជាកាចឆ្លើយនិងអាត្មានិយមអញ្ចឹងហើយបានជាកងវាខ្លាយទៅជាចាស់ម្ដងទៀតគាត់សំនឹងទទួលអញ្ចឹងណាស់វាទៅដល់ផ្ទះជួសជុលកងនោះហើយប្រាប់ពុកវាអីឡែនខ្ញុំពិតជាសោកស្ដាយណាស់ពងកូនឆ្លើយចំពោះពងពុកជាមនុស្សដែលទិញកង់ឲ្យខ្ញុំហើយណាកូនមិនឲ្យពុកប្រាវាមិនក៏ខ្ញុំធ្វើដូច្នេះឥឡូវខ្ញុំត្រូវទៅជួសជុលវាពុកយកវាទៅវាលស្មៅចោលខ្ញុំនឹងទៅសាលាដោយដាខ្ញុំមិនត្អូញត្អែម្ដងទៀតទេខ្ញុំសន្យាណាពងដូច្នេះចាប់ពីថ្ងៃនោះមកអាឡែនក៏ចាប់ផ្ដើមដើរទៅសាលាម្ដងទៀតវានឹងបែនคล้ายទៅជាមិត្តល្អថ្ងៃមួយបន្ទាប់ពីច្រើនខែអាឡែនក៏បានឃើញកង់មួយផ្សេងទៀតនៅឯមាត់ទ្វាររបស់វាវាដូចគ្នានឹងកង់ដែលគ្រូវេទមន្តបានឲ្យវាអាឡែនឲ្យពុកវាជីកហើយខ្លួនវាទៅសាលាជីកកង់ចាស់ដដែលតែពេលនោះវាតែងតែដប់បែនទៅជាមួយវារាល់ថ្ងៃយើងមិនត្រូវក្រអឺតក្រទមដោយគ្រាន់តែវត្ថុរបស់យើងល្អជាងរបស់គេនោះទេយើងត្រូវតែអរគុណនិងគោរពចំពោះគេគ្រប់គ្នា